Radio Free Asia. បលូននាងជាទីមេត្រីកាលពីដើមខែមីនាឆ្នាំ2015សហចៅក្រមស៊ើបអង្កេតអន្តរជាតិនៃសាលាក្តីខ្មែរក្រហមបានចោទប្រកាន់ជនសង្ស័យ3រូបគឺលោកមីសមុតលោកអៅអាននិងអ្នកស្រីអឹមចែមថាបានជាប់ពាក់ព័ន្ធក្នុងការស្លាប់ជីវិតមនុស្សរាប់ម៉ឺននាក់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យពីឆ្នាំ1975ដល់ឆ្នាំ1979បាទនៅក្នុងបន្ទប់ផ្សាយសម្លេងវិទ្យុអាស៊ីសេរីនាទីក្រុងភ្នំពេញនាពេលនេះគឺយើងមានលោកឡុងបញ្ញវុធមន្ត្រីសម្របសម្រួលកម្មវិធីនៃគម្រោងយុតិធម៌កម្ពុជាបាទជំរាបសួរលោកបាទសូមជំរាបសួរលោកជីវតាបាទដោយលោកបានជ្រាបហើយសហចៅក្រមស៊ើបអង្កេតអន្តរជាតិនៃសាលាក្តីខ្មែរក្រហមដោយមិនមានការយល់ព្រមពីសហចៅក្រមជាតិបានចេញដីកាចោតប្រកាន់ជនសង្ស័យ3រូបនៅក្នុងសំណុំរឿង003និង004ហើយក្នុងដីកាកោះនោះហៅលោកមាសមុតនិងលោកអៅអានហើយនឹងដីកានាំខ្លួនអ្នកស្រីអឹមចែមប៉ុន្តែរហូតមកដល់ពេលនេះមានតែលោកអៅអានម្នាក់គត់ដែលបានគោរពតាមដីកាកោះនោះតើអាចមានការចាប់ខ្លួននៅពេលខាងមុខដែរឬទេបាទចំពោះការតាមដានសង្កេតនិងឃ្លាំមើលស្លាកដីរបស់ខ្ញុំបាទហើយជាពិសេសយើងពិនិត្យទៅលើចំណាត់ការនៃស្លាកដីខ្មែរក្រហមដែលអនុវត្តឡើងដោយសហចៅក្រមស៊ើបអង្កេតអន្តរជាតិលោកម៉ាក់ហាមុនតាឯងហើយនឹងពិនិត្យទៅលើអង្គហេតុអង្គច្បាប់យើងឃើញថាគ្មានលក្ខខណ្ឌច្បាប់ណាមួយដែលហាមមិនឲ្យចៅក្រមអន្តរជាតិធ្វើដោយការដកការគុំខ្លួននៅឡើយទឹកភាពច្បាប់យើងឃើញហើយថាបើសិនជាមានការខ្វែងគំនិតគ្នាសហចៅក្រមអន្តរជាតិតែតែឯងអាចនឹងធ្វើដោយការចាប់ខ្លួនឬមួយក៏សម្រាប់ការគុំខ្លួនក៏ប៉ុន្តែមានការបកស្រាយការបកស្រាយថាដើម្បីឲ្យមានដោយការចាប់ខ្លួនបានតតែមានហត្ថលេខាពីចៅក្រមពីររូបគឺចៅក្រមអន្តរជាតិមួយរូបចៅក្រមជាតិមួយរូបនេះគឺជាអ្វីដែលជាការបកស្រាយរបស់អ្នកច្បាប់ជាតិហើយនឹងអ្នកច្បាប់មួយចំនួនដែលយល់ថាដែលការចាប់ខ្លួនតែឯងនោះគឺมันអាចមានសុពលភាពបានឡើយឧទាហរណ៍ជាក់ស្ដែងដូចជាដែលការនាំខ្លួនរបស់អ្នកស្រីអឹមចែងនៅពេលដែលដែលការនាំខ្លួននេះបានទៅដល់ដៃអាជ្ញាធរមូលដ្ឋានអញ្ញាធមមូលដ្ឋានមិនបាននិយាយថាដីកានឹងខ្វះហត្ថលេខារបស់ចៅក្រមជាតិដូច្នេះហើយមិនអាចអនុវត្តបានប៉ុន្តែបើយើងពិនិត្យទៅលើដីកាចាស់របស់លរងកាស្ពើដែលគាត់ពេលហ្នឹងជាចៅក្រមអន្តរជាតិប៉ុន្តែដោយសារតែពេលហ្នឹងឧត្តមក្រុមប្រសាអង្គចៅក្រមអត់បានទទួលស្គាល់គាត់ជាចៅក្រមអន្តរជាតិពេញសិទ្ធអញ្ចឹងការដែលគាត់ចេញនីការទៅខាងជាតិនិយាយថាមិនអាចមានសុខភាពអនុវត្តតើអាចមានការចាប់ខ្លួនដែរឬក៏អត់ចម្លើយយើងអាចនិយាយបានពីរទី1យើងត្រូវសួរថាតើសហចៅក្រមស៊ើបអង្កេតអន្តរជាតិហ្នឹងហ៊ានដែរឬក៏អត់នៅក្នុងការចេញដីកាចាប់ខ្លួននៅពេលដែលគាត់ដឹងថាបើសិនជាគាត់ចេញដីកាចាប់ខ្លួនគឺនឹងនាំឲ្យមានការខ្វែងគំនិតគ្នារវាងសហចៅក្រមជាតិនិងសហចៅក្រមអន្តរជាតិអញ្ចឹងយើងឃើញថាសាលាក្តីខ្មែរក្រហមយើងនេះតាំងពីឆ្នាំ2009មកដល់ពេលបច្ចុប្បន្ននេះជាពិសេសតាក់ទងនឹងសំណុំរឿង0304យើងឃើញថាមានតែព័ត៌មានជាសាធារណៈមួយគត់ស្ដីអំពីការខ្វែងគំនិតគ្នារវាងសហបរិរេជអញ្ញាប៉ុន្តែมันមានការខ្វែងគំនិតគ្នារវាងសហចៅក្រមស៊ើបអង្កេតទេដូច្នេះហើយនៅក្នុងករណីមួយនេះគឺថាសហចៅក្រមអន្តរជាតិលោកហ៊ានឬមិនហ៊ាននៅក្នុងការធ្វើដីកាចាប់ខ្លួនហើយបើសិនជាសហចៅក្រមអន្តរជាតិយល់ឃើញថាពេលនឹងហើយគួរតែបង្ហាញសាធារណជនថាសហចៅក្រមទាំងពីរឆ្លោះគ្នាឬក៏អត់ព្រោះពេលនេះគាត់នៅតែធ្វើនៅក្នុងភាពអាក់កំបាំងមិនឲ្យសាធារណជនដឹងថាគាត់ហើយនឹងសហចៅក្រមជាតិឆ្លោះគ្នាទេអញ្ចឹងសហចៅក្រមជាតិគួរមិនជឿរើសឆ្លោះគ្នាមួយសហចៅក្រមអន្តរជាតិសហចៅក្រមអន្តរជាតិគួរមិនជឿរើសឆ្លោះគ្នាដោយមិនលើកការខ្វែងយោបល់គ្នាទៅអង្គបូរីអញ្ចឹងបើសិនជាគាត់ចង់ចាប់សហចៅក្រមអន្តរជាតិគឺអាចចេញដីកាចាប់ខ្លួនបានហើយมันចាំបាច់មានហត្ថលេខារបស់มันចាំបាច់មានទេពីព្រោះអីច្បាប់បានអនុញ្ញាតឲ្យថាការចាប់ខ្លួនអាចចេញដោយចៅក្រមតែឯងក៏បានឬមួយក៏ពីរអ្នកក៏បានដែរ
ប៉ុន្តែក្នុងករណីនេះសហចៃក្រមអន្តរជាតិឈលលើកិច្ចឈលលើការពិចារណាពីទី1មិនចង់ឲ្យមានការលេចឡើងជាសាធារណៈនៅការខ្វែងគំនិតគ្នារវាងគាត់ហើយនឹងសហចៃក្រមជាតិទី2ប្រហែលជាគាត់មិនហ៊ាននៅក្នុងការចេញដីកានាំចេញដីកានាំខ្លួនលោកស្រីអឹមចែមប៉ុន្តែអាជ្ញាធរមូលដ្ឋានអត់អនុវត្តហើយយើងឃើញហើយថាក្នុងសំណុំរឿង0304នេះទៀតសោតអាចបង្ហាញឲ្យឃើញថាបើជន់ជាប់ចោតមិនចូលខ្លួនដោយខ្លួនឯងដោយលោកអោអានទេគឺប្រហែលជាសាលាក្តីសំណុំរឿង0304ជាពិសេសសហចៃក្រមសេដ្ឋកិច្ចគ្មានលទ្ធភាពនៅក្នុងការជំរុញនិងនាំខ្លួនជន់សង្ស័យមកសាលាក្តីអញ្ចឹងការចេញដីកានាំខ្លួនរបស់សហចៃក្រមអន្តរជាតិថ្មីថ្មីហ្នឹងដើម្បីនាំខ្លួនអ្នកស្រីអឹមចែមកសាលាក្តីហ្នឹងគឺជាការធ្វើតេស្តមួយថាតើខាងមន្ត្រីប៉ូលីសយុតិធរអនុវត្តឬអត់តែរហូតមកដល់ពេលនេះយើងអត់ទាន់ឃើញថាបានអនុវត្តនៅឡើយទេអ្វីដែលសោកស្ដាយនោះគឺយើងឃើញថាសហចៅក្រមស៊ើបអង្កេតអន្តរជាតិនៅក្នុងដែលគាត់ប្រកាសព័ត៌មានចោតកំបាំងមុខអ្នកស្រីអឹមចែមហើយនឹងលោកមាសមុតយើងមានការសោកស្ដាយដែលសហចៅក្រមស៊ើបអង្កេតអន្តរជាតិមិនបានបង្ហាញព័ត៌មានជា background ដែលថាលោកបានធ្វើដីកានាំខ្លួនគោប៉ុន្តែអាជ្ញាធរមូលដ្ឋានអត់នាំមកអញ្ចឹងយើងអាចនិយាយបានថាជាការតេះមួយដែរហើយគាត់ជាតេះមួយដល់អាក្រក់បំផុតដែរសម្រាប់សាលាក្តីខ្មែរក្រហមពីព្រោះអីបង្ហាញថាតុលាការនេះគឺមិនឯករាជ្យហើយអាចបង្ហាញឲ្យឃើញមួយទៀតថាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងអង្គការសង្គមជាតិទៅតាមរយៈ Free Asiaសំណួររបស់ខ្ញុំមួយទៀតតកតងនឹងសំណុំរឿង001និង002ដំណើរការក្តីរបស់តុលាការរហូតមកដល់ពេលនេះគឺឃើញថាមានដំណើរការរលូនតកតងនឹងសំណុំរឿង001និង002ខ្ញុំចង់ដឹងថាហេតុអីបានសហព្រះអញ្ញាសហការយ៉ាងរលូនជាមួយ001 002ប៉ុន្តែមិនសហការជាមួយសំណុំរឿង003និង004តើមានមូលហេតុអ្វីបាទទី1មកពីការចាប់ដើមនៃការបង្កើតសាលាក្តីខ្មែរក្រហមយើងនេះប្រហែលជាក្នុងសំណុំរឿង01ហើយនិងសំណុំរឿង02គឺស្ថិតនៅក្នុងឆន្ទៈនយោបាយដែលរដ្ឋាភិបាលមានឆន្ទៈនយោបាយនៅក្នុងការធ្វើអញ្ចឹងយើងឃើញថានៅពេលដែលរដ្ឋាភិបាលអត់មានឆន្ទៈនយោបាយនៅក្នុងការធ្វើសំណុំរឿង0304ដំបូងគេបំផុតស្ដែងចេញពីពេលដែលនាយករដ្ឋមន្ត្រីនិយាយតាក់ទង0304តាក់ទងនឹងចង្គ្រាមតាក់ទងនឹងចលាចលយើងឃើញថាសហប្រជាញាជាតិបានអះអាងទៅតាមអ្វីដែលនាយករដ្ឥន្ទ្រីនិយាយហើយបានជឿរឹសមិនសហការឥឡូវហ្នឹងបើសិនជាអ្នកឯងកាត់ទុកដល់មិនបានគិតនឹងការបង្គោលបង្គំជាតិកើតទៀមឡើងវិញងាប់មនុស្ស20 30ម៉ឺនអ្នកតែទៀតអ្នកណាទទួលក៏ទៅនិយាយគ្នាហើយកន្លែងហ្នឹងខ្ញុំអត់ចេះឥទ្ធិពលទៅលើបញ្ហាតឡាការទេប៉ុន្តែខ្ញុំក៏លឺលោកឆាក់យុគមិនដឹងថាថ្ងៃហ្នឹងមកហត់ប្រាប់ទៅគាត់វិញកុំរញ៉េរញ៉ៃចាទៅអស់លោកព្រមស្លាប់នៅស្រុកខ្មែរពេលមានសង្គ្រាមហើយនៅពេលនឹងទៀតសោតយើងឃើញថានៅពេលដែលសហប្រជាញាអន្តរជាតិបញ្ជូនសំណុំរឿងនឹងទៅដល់អង្គរេពីព្រោះអីយើងត្រូវទទួលស្គាល់ថាយ៉ាងហោចណាស់ក៏ដោយគូសហប្រជាញាជាតិបានបង្ហាញនៅចំពោះថាខ្លួនមិនសហការខ្លួនមិនគ្រប់គ្រងអញ្ចឹងលើកសំណុំរឿងនឹងទៅអង្គរេប៉ុន្តែអង្គរេមិនអាចរកអញ្ចឹងសំណុំរឿងត្រូវតែបញ្ជូនទៅសហចៅក្រមសេដ្ឋកិច្ចអ្វីដែលអាក្រក់នោះគឺសហចៅក្រមសេដ្ឋកិច្ចនៅពេលហ្នឹងលោកម៉ាក់សេលម៉ងហើយនិងលោកសហចៅក្រមជាតិយូប៊ុនលេងមិនជឿឬស៊ើបអង្កេតលើសំណុំរឿង0304លោកម៉ាក់សេលម៉ងហើយនិងសហចៅក្រមជាតិជឿឬធ្វើតែសំណុំរឿងណាដែលជោគជ័យគឺសំណុំរឿង01ពីព្រោះអីសំណុំរឿង01ដោយអះអាងថាដូចត្រូវបានឃុំខ្លួនយូរណាស់មកហើយអញ្ចឹងបើសិនជាពេលហ្នឹងសហចៅក្រមម៉ាក់សេលម៉ងជឿឬធ្វើសំណុំរឿង0304នៅពេលហ្នឹងប្រហែលជាមានការគ្រប់គ្រងខ្លាំងជាងហ្នឹងព្រោះអីពេលហ្នឹងសាលាក្តីទើបតែបង្កើតឡើងអញ្ចឹងនឹងមានការជំរុញការគ្រប់គ្រងឲ្យមានដល់0304គោប៉ុន្តែពេលហ្នឹងចៅក្រមអន្តរជាតិលោកម៉ាក់សេលម៉ងគាត់យល់ច្បាស់ថាបើគាត់ធ្វើ0304នៅពេលហ្នឹង01ប្រហែលជាអត់ចប់ព្រោះអីវានឹងជួបគ្នារហូតអញ្ចឹងគាត់ជ្រើសរើសធ្វើតែសំណុំរឿង01និង02ពេលដែលគាត់ធ្វើ01 02ចប់គាត់លាលែងភ្លាមទុកឲ្យចៅក្រមមួយមកគឺលោកលងដែលជាចៅក្រមអាឡម៉ង់ហើយចៅក្រម
ម្លងនេះទៀតសោត្រូវបានគេរិះគន់និងទទួលស្គាល់ថាគាត់អត់បានធ្វើការស៊ើបអង្កេតទេដោយផ្អែកទៅលើតែឯកសារនៅក្នុងសំណុំរឿង0102គាត់បានសម្រេចចិត្តបិទការស៊ើបសួរលើសំណុំរឿង03ដោយអត់មានធ្វើការស៊ើបអង្កេតអត់ពេញលេញអញ្ចឹងពេលហ្នឹងមានការរិះគន់ខ្លាំងមែនទែនរហូតតទៅមានការស្នើសុំទៅអង្គការសហជីវិតឲ្យពិនិត្យទៅលើក្រមសីលធម៌និងវិជ្ជាជីវៈរបស់ចៅក្រមម្លងនៅពេលហ្នឹងសហចៅក្រមអន្តរជាតិប្រឡងត្រូវបានលាលែងដោយសារតែមានបណ្ដឹងខ្លាំងពេកទាក់ទងនឹងគាត់អញ្ចឹងនៅពេលហ្នឹងគឺតែងតាំងលោក Laurent Casper នៅពេលដែលតែងតាំងលោក Laurent Casper នៅពេលដែលលោក Laurent Casper មិនទាន់បានមកធ្វើជាចៅក្រមពេញសិទ្ធិនៅសាលាក្តីខ្មែរក្រហមលោកបានធ្វើអត្ថាធិប្បាយទៅលើចំណាត់ការរបស់ចៅក្រមប្រឡងអញ្ចឹងថាអញ្ចឹងហើយដោយសារតែឧត្តមប្រឹងប្រសាអង្គចៅក្រមយល់ឃើញថាប្រហែលជា Laurent Casperអាចជាចៅក្រមមួយរឹងមាំឯករាជ្យដូច្នេះគេគួរមិនសម្រាប់ចិត្តតែងតាំងគាត់ធ្វើជាចៅក្រមពេញសិទ្ធិប៉ុន្តែតាមវិធានកិច្ចព្រមព្រៀងគឺថាបើអត់មានចៅក្រមពេញសិទ្ធិទេចៅក្រមបំរុងត្រូវឡើងអូតូម៉ាទិកនៅពេលហ្នឹងគឺឧត្តមក្រុមប្រសាអង្គចៅក្រមមិនតែងតាំងលោក Laurent Casper ជាចៅក្រមពេញសិទ្ធិប៉ុន្តែលោក Laurent Casper ដោយមានការគ្រប់គ្រងពីអង្គការសហជីវិតពីដំបូងទទួលស្គាល់គាត់ជាចៅក្រមពេញសិទ្ធិអញ្ចឹងគាត់ចាប់ដើមធ្វើការស៊ើបអង្កេតដោយសារតែគាត់មិនបានទទួលស្គាល់ជាចៅក្រមពេញសិទ្ធិអញ្ចឹងគ្រប់ការស៊ើបអង្កេតរបស់គាត់ត្រូវបានផ្នែកជាតិដែលជាអ្នកគ្រប់គ្រងឯកសារមិនបាញ់បញ្ចូលទៅក្នុងសំណុំរឿងក្នុងសំណុំរឿង0304អញ្ចឹងហើយធ្វើឲ្យលោក Laurent Casper ហ្នឹងប្តឹងមកតុលាការជាតិប្តឹងទៅឧត្តមក្នុងភាសាអង្គចៅក្រមឲ្យពិនិត្យទៅលើក្រមសីលធម៌របស់ចៅក្រមជាតិហើយប្តឹងមកតុលាការជាតិក្រុងភ្នំពេញថាបុគ្គលិកជាតិចំនួន5ទៅ7រូបបានជ្រៀតជ្រែកកិច្ចការយុត្តិធម៌របស់សាលាក្តីខ្មែរក្រហមនៅពេលហ្នឹងលោក Laurent Casper ក៏បានពង្រីកវិសាលភាពនេះហើយជាមូលហេតុមួយដែលធ្វើឲ្យរដ្ឋាភិបាលអះអាងប្រាប់ទៅ UN ថាមិនអាចធានាសន្តិសុខសុវត្ថិភាពរបស់ Laurent Casper បានអញ្ចឹងអង្គការសហជីវិតមិនបានដោះស្រាយទេនៅការជ្រៀតជ្រែករបស់រដ្ឋាភិបាលមិនបានដោះស្រាយទៅលើការដែលរដ្ឋាភិបាលមិនព្រមសហការធ្វើតាមកិច្ចព្រមព្រៀងប៉ុន្តែបានដាក់សម្ពាធដក Laurent Casper ចេញពីកម្ពុជាវិញដោយមូលហេតុមិនអាចការពារសន្តិសុខបានលោក Harmon មកទៀតសោតគឺលោកជ្រើសរើសមិនឆ្លោះជាមួយនឹងចៅក្រមជាតិលោកជ្រើសរើសធ្វើអ្វីដែលលោកអាចធ្វើកើតដោយមិនគិតអំពីផលប្រយោជន៍សាធារណៈដោយមិនគិតអំពីផលប្រយោជន៍យុតិធធដោយមិនគិតអំពីជនរងគ្រោះថាចំណុចណាទី1លោកមកធ្វើឲ្យលោកអត់បានផ្ដល់ព័ត៌មានគ្រប់គ្រាន់តកតងទៅនឹងការរីកចម្រើននៃការស៊ើបអង្កេតទី2ជន់ជាប់ចោតមិនមានសិទ្ធិមើលសំណុំរឿងត្រូវការរយៈពេល2ឆ្នាំទើបលោកដោយដែលលោកជីវិតឆ្នាំ2015ទេដែលលោកបង្ហាញនៅអត្តសញ្ញាណរបស់ជន់ជាប់ចោតហើយធ្វើដោយកម្លាំងមុខទៀតមានតែលោកអោអានទេដែលចូលព្រោះអីគាត់ចូលដោយខ្លួនឯងប៉ុន្តែมันមានលទ្ធភាពណាបង្ហាញថាសហចៅក្រមសេដ្ឋកិច្ចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការនាំខ្លួនទេក្នុងសំទុះក្នុងសំណុំរឿង004នោះទៀតសោតមានជនសង្ស័យម្នាក់ទៀតដើមដំបូងមានតតិតហេតុអីបានមិនព្រមមិនឃើញមានចៃនៅក្នុងការចេញដីកាចុងក្រោយនេះនេះគឺជាប្រហែលជារបៀបធ្វើការរបស់សហចៅក្រមសេដ្ឋកិច្ចគាត់ជ្រើសរើសយកជនជាប់ចោតម្ដងមួយតាមពេលវេលាណាមួយដែលសមស្របតាមពេលវេលាណាមួយដែលគាត់យល់ឃើញថាសមស្របឬមួយតាមផុសតាំងមួយដែលអាចបញ្ជាក់ថាជនសង្ស័យមួយហ្នឹងអាចនឹងត្រូវបានចោទប្រកាន់អញ្ចឹងយើងឃើញហើយថាសំណុំរឿង0304នេះមិនមែនជាសំណុំរឿងដែលទើបតែមកដល់សហចៅក្រមសេដ្ឋកិច្ចពីម្សិលមិញម្សិលថ្ងៃទេ2009មកដល់ឥឡូវនេះវារយៈពេល6ឆ្នាំមកហើយអញ្ចឹងយើងអាចនិយាយថាការសហការគ្នារវាងចៅក្រមជាតិនិងចៅក្រមអន្តរជាតិខ្លួនឯងផ្ទាល់ថាតើជ្រើសរើសយកអ្វីជ្រើសរើសយកភាពសក្កដំរវាងខ្លួននិងចៅក្រមជាតិដោយមិនជ្រើសរើសធ្វើតាមនីតិវិធីផ្លូវច្បាប់ឬមួយក៏ធ្វើយ៉ាងម៉េចឲ្យគេឃើញថាដំណើរការហ្នឹងមើលទៅវាយុត្តិធម៌វា open វាមានតម្លាភាពវាមានព័ត៌មានគ្រប់គ្រាន់ប៉ុន្តែសហចៅក្រមស៊ើបអង្កេតអន្តរជាតិ Mark Harmon នេះគាត់ជ្រើសរើសយកភាពសក្កដំជាមួយនឹងចៅក្រមជាតិជាជាងការបង្ហាញនៅព័ត៌មានសាធារណៈជាជាងនៅការបង្ហាញមួយថាសាលាក្តីខ្មែរក្រហមយើងនេះគឺមានឯករាជ្យតែទោះជាយ៉ាងណាក៏គាត់បានចេញដីកាកោះដីកានាំខ្លួនដែរទោះមិនមានការយល់ព្រមពីសហចៅក្រមស៊ើបអង្កេតជាតិក៏ដោយមែនទេបាទយើងអាចនិយាយថានេះជាជោគជ័យក៏ថាបានប៉ុន្តែយើងក៏
ជំរុញយើងចង់ឃើញថាមានព័ត៌មានឲ្យបានរីកចម្រើនជាងនឹងយើងចង់ឲ្យសហចៅក្រមអន្តរជាតិប្រើនីតិវិធីច្បាប់ជាជាងការសំបុលំគ្នា